ละស្រីពេលបានជួបថ្លៃរៀននឹកស្រមៃរំពេចចិត្តស្នេហ៍ហាមចិត្តមិនបានទេពីស័យសំរោចរណៃស្រមលែទីឲ្យបងលងស្នេហ៍លើស្រីទៅយុវជនសូមផ្ញើខ្លួនផងផ្ញើទាំងបេះដូងរៀមគ្មានបំណងអាក្រក់អ្វីឡើយត្រឹមអ្នកស្ម័គ្រចិត្តចង់វូអដីអោបោថាអើយសូមប្រណីធ្វើមនុស្សនិស័យទេវតាចាមកស្នេហ៍អូនស្នេហ៍អូនស្នេហ៍អូនពេកក្រៃអូនម្ដងបងលងស្នេហ៍កូនឡាប់ជុំទើអ្នកផ្សេងហាមមើលក្រៅពីរៀមរាសូមទេវតាជួយលួងលោមផងខ្ញុំព្រមទាំងអងព្រោះតែចិត្តស្មងសូមលោមបាក់ប្រាចិត្តឈប់គិតនឹកស្រមៃហាមនឹកដល់ស្រីហាមមិនបានហាមចិត្តស្នេហ៍ការធ្វើឯងលើជួយលួងលោមផងខ្ញុំព្រមទាំង